មេរៀនដែលខ្ញុំបង្ហាញហ្នឹងវាមិនមែនជាសៀវភៅទេតែជាចំណុចថ្មីតើណាចំណុចថ្មីទៅខ្ញុំបង្ហាញយើងឡើងដោយសារក្នុងសៀវភៅផ្សេងដោយសារសៀវភៅគឺជាមេរៀនដែលខ្ញុំអត់ទាន់បាន update បាទ យើងអត់ចង់ដាក់អា background ក្រោយដាក់ថាពណ៌អក្សរហ្នឹង អញ្ចឹងហើយបាទខ្ញុំឲ្យយើងមកមើលនៅលើ page នេះម្ដងទៀតនៅលើអេក្រង់ណានៅលើ LCD របស់យើងអញ្ចឹងគ្នាយើងមើលទាំងអស់គ្នាតាក់ទងជាមួយនឹងមិញយើងរៀនអំពី BG color និង text color ប៉ុន្តែ BG color និង text color វាស្ថិតនៅកន្លែងណាគឺស្ថិតនៅលើ body តោះណាស្ថិតនៅក្នុង body ប៉ុន្តែយើងសរសេរមកពណ៌ក៏ចេញនៅលើ background ពណ៌ក៏ចេញនៅលើអក្សរតែពេលនេះយើងនិយាយអំពី adding color to your page បានន័យថា BG color គឺសម្រាប់សរសេរជា background ដាច់ដោយឡែកចេញពី text របស់យើងអញ្ចឹងយើងមកមើលកូដទាំងអស់គ្នាតើណានេះ body ដកឃ្លា BG color មិញដែលយើងសរសេរស្មើកូដដែលយើងចង់បានបានន័យថាពណ៌អីក៏យើងបានដែរយើងដាក់អាស្រ័យលើយើងដាក់ខ្លួនឯងក៏តែខ្ញុំដាក់ពណ៌នេះចាស់តើណាហើយ h1 hello world គឺជាទម្រង់ប្រភេទអក្សរធំដែលនៅលើ page របស់យើងវាអត់មានពណ៌ណាអញ្ចឹង BG color គឺជាពណ៌អីគេ background hello world វាអត់មានពណ៌ទេប៉ុន្តែយើងមកមើលក្នុងអត្ថបទរបស់យើងបានន័យថា this is some text បាទណា this is some text ហ្នឹងពណ៌វាគឺជាពណ៌ក្រហមដោយសារអីកូដមួយទៀតដែលយើងត្រូវចាំបានន័យថា font.clear color វាគឺជា text ហើយបាទណា font.clear color ពណ៌វាក្រហមដែរបាទណាអញ្ចឹងពណ៌ this is some color នេះគឺជាពណ៌ក្រហមហើយចឹងនេះចេញពណ៌អីគេយើងអត់ទាន់ដឹងទាំងអស់គ្នាអញ្ចឹងដើម្បីឲ្យដឹងថាលទ្ធផលដែលយើងសរសេរទៅវាមានប្រមាណពណ៌អនុវត្តមកបានន័យថា font color គឺជាពណ៌ទៅលើអត្ថបទរបស់យើងណាហើយ hello នេះវាអត់មានពណ៌ព្រោះវាស្ថិតនៅលើអីគេណាយើងមើល hello នេះស្ថិតនៅលើគេស្ថិតនៅលើប្រភេទនៃអក្សរពណ៌អញ្ចឹងវាអត់មានពណ៌ឯពណ៌វាគឺពណ៌ធម្មតាគឺពណ៌ខ្មៅតោះណាប៉ុន្តែ background របស់យើងចេញពណ៌នេះហើយ this is របស់យើងនេះវាចេញពណ៌ពណ៌នេះដែរតោះណាហើយកន្លែងនេះយើងអត់ទាន់ដឹងទេប៉ុន្តែវាចេញពណ៌អីបើយើងតាមយើងគិតយើងគិតថាវាគឺប្រហែលជាពណ៌អីគេពណ៌ធម្មតាដោយសារវាផ្ដាច់ចេញពី page របស់វាមួយនេះហើយណាអញ្ចឹងយើងអនុវត្តទាំងអស់គ្នានេះណាយើងមើលនេះយើងដកឃ្លាមកយើងស្រួលមើលដោយសារនេះគឺវា page ដាច់ចេញពីគ្នាតើណានេះគឺមកប្លុកផ្សេងនេះប្រហែលក៏ជាមកប្លុកផ្សេងដែរអញ្ចឹងបើយើងចង់ដឹងថាលទ្ធផលវាចេញបែបណាយើងចាប់ដើម run កូដរបស់យើងពណ៌អីគេ adding ពណ៌ណា adding color dot txt html ទៅមើលលទ្ធផលដែលយើងសរសេរកូដនេះគឺវាចេញបែបណាណា adding color នេះណាយើងមើលមើលខុសត្រូវអត់នៅក្នុងកូដរបស់យើងដែលយើងសរសេរមិញណាយើងមើលអញ្ចឹងនៅពេលដែលយើង run ទៅលទ្ធផលឃើញទេនេះ body bg color color នេះគឺជា color background បាទណា Hello world វាអត់មានពណ៌ទេពណ៌ធម្មតាគឺពណ៌ខ្មៅដោយសារ h1 គឺអក្សរវាធំតើណា P font ដក clear color ស្មើនឹង red this is some text បិទ font វិញអញ្ចឹងវា this is some text នេះគឺនេះ this is some text ពណ៌ក្រហមតើណានេះយើងដាក់ font color red ដល់ពេលដាក់ BG color បានន័យដាក់ BG color វាអត់មានពណ៌ទេពណ៌វាគឺជាពណ៌ធម្មតាហើយវាគឺជា paragraph paragraph គឺជាអត្ថបទដែលយើងកំណត់ស្តង់ដាររបស់វាអក្សរវាចេញស្តង់ដារតែម្ដងព្រោះយើងអត់មានកំណត់ h1 h2 តើណាអត់មាន back មាន small មានអីទេគឺលក្ខណៈទូទៅរបស់វាវាចេញបែបហ្នឹងអញ្ចឹងយើងសរសេរកូដបាន BG color font color គឺលទ្ធផលចេញចេញដូចគ្នាតើណាដូចយើងសរសេរនៅក្នុងតិចនៅក្នុង body ដែរក៏តែនៅពេលអត្ថបទយើងច្រើនយើងអត់សរសេរនៅក្នុង body ទេបើយើងសរសេរនៅក្នុង body ពណ៌ទាំងអស់វានឹងចេញតែមួយបានទេបើខ្ញុំសិនខ្ញុំចង់បានពណ៌ក្រហមខ្ញុំសរសេរតិចស្មើនឹងអឺ red អញ្ចឹងក្រហមពណ៌ក្រហមវាចេញគ្រប់អត្ថបទរបស់យើងតើណាបានន័យថាបើសិនតែខ្ញុំសរសេរ color នៅក្នុង body នេះ color តិចអញ្ចឹងអត្ថបទទាំងអស់នេះវានឹងប្រែទៅតែពណ៌តែមួយទេតើណាវាទៅតែពណ៌តែមួយវាមិនមែនមាន3 4ពណ៌ដូចយើងអត្ថបទរបស់យើងដែលយើងសរសេរដាក់ font នៅក្រោមព្រោះ font នៅក្រោមវាស្ថិតនៅក្នុងអីគេ paragraph មួយតង់ឃើញទេបើយើងចង់បាននេះពណ៌ផ្សេងទៀតយើងសរសេរទៀតមកតើណាឥឡូវខ្ញុំចង់បានអានេះពណ៌ផ្សេងខ្ញុំដាក់មកដាក់អីគេ blue មកតើណាហើយខ្ញុំបាត់ font នេះវិញមកនេះ font ឡើយនេះត្រូវបាត់តែយើងបើកគឺយើងត្រូវមានបាត់ដែរណាអញ្ចឹងខ្ញុំ run មកតើវាវាទៅជាចេញពណ៌អីគេនេះឃើញទេពណ៌ក្រហមពណ៌ខៀវអញ្ចឹងមក block វាវាយើងត្រូវតាសរសេរកូដមួយតង់តោះណាបើសិនតែខ្ញុំចង់បានពណ៌ផ្សេងគ្នាអត្ថបទរបស់យើងវាមានពណ៌ផ្សេងគ្នាអញ្ចឹងខ្ញុំត្រូវកំណត់បែបនេះហើយបើសិនតែខ្ញុំចង់បាននេះពណ៌ទៀតយើងដឹងហើយយើងសរសេរកូដតទៀតមកណាហើយបើសិនតែខ្ញុំចង់បានហ្នឹងនៅកណ្ដាលខ្ញុំសរសេរគេកូដមកកណ្ដាលទៀតមកយើងពីមុនយើងអឺមេរៀនមុនយើងរៀនហើយហើយតកតងជាមួយនឹងការដាក់ពណ៌ទៅលើអីមួយផ្សេងអញ្ចឹងការកំណត់គឺគេកំណត់បែបហ្នឹងណាធ្វើម៉េចយើងសរសេរទៅឲ្យវាមានលក្ខណៈប្រសើរចឹងហ្នឹងនេះវិធីសាស្ត្រក្នុងការសរសេរកូដហើយកូដមួយមួយយើងត្រូវដឹងថាវាស្ថិតនៅទីតាំងមួយណាដែលយើងចង់បានវាស្ថិតនៅកន្លែងណាដែលយើងចង់បានមិនមែនវាស្ថិតនៅកន្លែងណាមួយយើងអត់ដឹងទេនៅពេលដែលយើងជាអ្នកសរសេរកូដយើងដឹងបានន័យថាកលេចមកគឺយើងដឹងថាកូដហ្នឹងគេសរសេរប្រភេទនៅកន្លែងណាអត់ណាហើយយើងចង់សរសេរឆ្នៃឬមួយយើងចង់សរសេរកូដ website មួយគឺយើងដឹងទីតាំងរបស់វាកូដយើងអត់ចាំច្រើនតែយើងដឹងបានន័យថាចាំមួយចំនួនដើម្បីងាយស្រួលក្នុងការយកវាទៅដាក់កន្លែងណាមួយឧទាហរណ៍ខ្ញុំចង់បានអត្ថបទខ្ញុំស្ថិតនៅកណ្ដាលនៃ page ព្រោះវាគឺជាមេរៀនឧទាហរណ៍ថាខ្ញុំមេរៀនខ្ញុំមេរៀនទី1ឈ្មោះអីចឹងមកខ្ញុំឲ្យវានៅកណ្ដាល page អញ្ចឹងខ្ញុំត្រូវសរសេរបែបណាណាអញ្ចឹងបើសិនណាមេរៀនទី2ខ្ញុំចង់ឲ្យវានៅខាងណាឈ្មោះ page ខ្ញុំដឹងថាគឺកូដហ្នឹងសរសេរបែបណាអញ្ចឹងបើយើងអត់ដឹងគឺយើងសរសេរអត់កើតទេថាណាព្រោះកន្លែងវាអត់ឃើញរកកន្លែងដាក់អត់ឃើញដល់ពេលយើងរកកន្លែងដាក់អត់ឃើញយើងសរសេរអត់ចេញនៅដដែលដែលនៅតែកន្លែងហ្នឹងដដែលគឺវាអត់មានការផ្លាស់ប្ដូរកូដណា